យក្រែនបំផាញ់ទីតាំងមូលដ្ឋានទ័ពអាកាសនិងទីបញ្ជាការយោធារបស់រុស្ស៊ីខាងក្រុមទឹក3របស់រុស្ស៊ីតែត្រូវវាយប្រហារដោយមីស៊ីលរបស់សហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសរដ្ឋាភិបាលអ៊ុយក្រែនបានបញ្ជូនផែនទីចង្អុលផ្លេកមួយទៅកាន់មន្ទីរប៉ុងដាគូនសហរដ្ឋអាមេរិកដោយក្នុងនោះបញ្ជាក់ពីទីតាំងរបស់កងទ័ពរុស្ស៊ីជាពិសេសគឺព្រលានយន្តហោះរបស់រុស្ស៊ីទីតាំងបញ្ជាការកណ្ដាលរបស់រុស្ស៊ីរដ្ឋទាំងទីតាំងស្តុកក្របនិងស្ថានីយ៍ស្តុករីងនៅខាងក្រុមទឹកដីរបស់រុស្ស៊ីដែលត្រូវបាញ់កំទេចដោយមីស៊ីលអាតាប់ឬមីស៊ីលស្តូមសាដូប្រសិនបើសហរដ្ឋអាមេរិកនិងអង់គ្លេសពួកបច្ចឹមប្រទេសយល់ព្រមបើកភ្លើងឃីវឲ្យអ៊ុយក្រែនបាញ់មីស៊ីលទាំងនេះចូលខាងក្រុមទឹកដីនៃប្រទេសមហាអំណាចរុស្ស៊ីនេះនេះបញ្យោគតាមការចុះផ្សាយរបស់សារព័ត៌មានអ៊ុយក្រែនអ៊ុយក្រេសកាប្រដាចុះផ្សាយកាលពីខែទី16កញ្ញាអ៊ុយក្រែនដែលស្នើឲ្យសហរដ្ឋអាមេរិកលើកលែងការរឹតបន្តឹងអាវុធរយៈចម្ងាយឆ្ងាយដែលជំនួយមកឲ្យអ៊ុយក្រែននោះគឺភ្លាមអ៊ុយក្រែនបានបង្ហាញពីទីតាំងដែលត្រូវកំទេចទ័ពរបស់រុស្ស៊ីកំទេចផោភីរបស់រុស្ស៊ីនៅខាងក្នុងទឹកដីរបស់រុស្ស៊ីអត្រឹកបានសហរដ្ឋអាមេរិកកំពុងតែពិចារណាសំណើរបស់អ៊ុយក្រែនអ្នកការទូតរ៉ាពីតអ្នកដែលខ្លៃសម្បត្តិបញ្ចេញឈ្មោះបាននិយាយថាអ៊ុយក្រែនបានប្រកាសបញ្ជីនៅទីតាំងដ៏មានឥទ្ធិពលរបស់រុស្ស៊ីគឺខាងក្នុងទឹកដីរបស់រុស្ស៊ីដែលត្រូវវាយប្រហារដោយមីស៊ីលរយៈចម្ងាយឆ្ងាយរបស់ពួកបច្ចេកទេសប្រសិនបើអ៊ុយក្រែនទទួលបានការលើកបំរាមនោះពួកមន្ត្រីអឺរ៉ុបបានអន្តរជាតិថាអ៊ុយក្រែនចង់ប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយអាតាប់របស់សហរដ្ឋអាមេរិកដើម្បីបាញ់លើមូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីគឺជាជាងមូលដ្ឋានសេដ្ឋកិច្ចទៀតយ៉ាងណាមន្ទីរប៉ុងដាគូនបាននិយាយថាមូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីនោះក្លាំងស្តុកក្រោរបស់រុស្ស៊ីភីតរុនទុកក្របពីក្របដែករំអើដែលវាអាចបំពាក់ដោយយន្តហោះទម្លាក់ក្របដែកនិងដោយកំភ្លើងធំផងដែរប៉ុន្តែអ៊ុយក្រែនអានថាមូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីនោះវាស្ថិតនៅចម្ងាយប្រមាណជិត300គីឡូម៉ែត្រពីព្រំដែននៃប្រទេសអ៊ុយក្រែននិងពីទីតាំងឈើជើងរបស់អ៊ុយក្រែនហើយមីស៊ីលអាតាប់ជំនួយរបស់អាមេរិកវាអាចបាញ់ដល់គោលដៅទាំងនោះអ៊ុយក្រែនថ្លែងថាបើអាមេរិកបានសិទ្ធិនោះគឺមីស៊ីលអាតាប់របស់អាមេរិកអាចនឹងរៀបរាប់ឃើញទីតាំងទាំងនោះហើយត្រូវបាញ់កំទេចពួកមន្ត្រីអាមេរិកនិយាយថាអ៊ុយក្រែនឥឡូវនេះចាំប្រើប្រាស់មីស៊ីលរយៈចម្ងាយឆ្ងាយចាំកំទេចទីបញ្ជាការកណ្ដាលរបស់រុស្ស៊ីនៅខាងក្នុងទឹកដីរបស់រុស្ស៊ីចង់កំទេចក្លាំងស្តុកក្របនិងក្លាំងស្តុកប្រេងអន្តរជាតិរបស់រុស្ស៊ីដែលស្គត់គង់ឲ្យកងទ័ពរុស្ស៊ីបន្ថែមលើនេះមីស៊ីលអាតាប់ដែលជាមួយរបស់អាមេរិកនេះគឺរដ្ឋធានីឃីវចាំបាក់ការវាប្រាថ្នាទៀតទៅលើគោលដៅជាច្រើននៅខាងក្នុងទឹកដីរបស់រុស្ស៊ីនៅក្នុងដែរអ៊ុយក្រែនកំពុងតែវាយចូលកាន់កាប់ទីតាំងខាងក្នុងទឹកដីរបស់រុស្ស៊ីនៅក្នុងខេត្តគួអ៊ុយក្រែនក៏បានអានថាមីស៊ីលស្តូមសាដូមីស៊ីលរបស់បារាំងកាប់ជាមីស៊ីលរយៈចម្ងាយឆ្ងាយក៏អ៊ុយក្រែនអាចទៅប្រើប្រាស់មីស៊ីលទាំងនោះដើម្បីបាញ់លើទីតាំងស្តុកក្របនៅក្នុងទឹកដីរបស់មហាអំណាចនេះជាមួយគ្នានេះចក្រភពអង់គ្លេសត្រូវគេរំពឹងថានឹងកំពុងតែស្វាស្វែងរកការយល់ព្រមទាំងពីសហរដ្ឋអាមេរិកនិងសហព័ន្ធភាពរបស់ NATO លើកលែងចោលនូវការដាក់បំរាមទៅលើប្រទេសអ៊ុយក្រែនអ្នកការទូតរុស្សដែលសម្បិនបញ្ចេញឈ្មោះបាននិយាយថាទីក្រុងវ៉ាស៊ីនតោនកំពុងតែពិចារណាថាតើត្រូវផ្តល់សិទ្ធិឲ្យអ៊ុយក្រែនកម្រិតណាប៉ុន្តែអ្នកសង្កេតការណ៍មើលឃើញថាទំនងជាពំរុចនោះទីគឺទីក្រុងវ៉ាស៊ីនតោននិងអំញាតតាមសំណើរបស់អ៊ុយក្រែន
ចំណាយឯទីក្រុងប៉ារីសណោះវិញបានយាយថាគេមិនក្រុមចាំកាយល់ព្រមពីទីក្រុងវ៉ាស៊ីនតោននោះទីបាត់ត្រឹមតែបាក់សិទ្ធិឲ្យអ៊ុយក្រែនបាញ់និជារបស់បារាំងចូលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីយប់នៅក្នុងនេះតែសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសត្រូវបានរីកាមកតាមនៅតែពិភាក្សាគ្នាឲ្យធ្វើការផ្ទៀងផ្ទាត់ចុះឡើងចុះឡើងដើម្បីពិនិត្យមើលថាតើទីតាំងដែលអ៊ុយក្រែនប្រគល់មកឲ្យមកទីប៉ាន់តាហ្គុនថាត្រូវមានកំទេចតែគ្រាប់មីស៊ីលរបស់សហរដ្ឋអាមេរិកឬអង់គ្លេសនោះដែលវាចាត់នៅទីណានៃចំណុចដែលមីស៊ីលរបស់អង់គ្លេសនិងសហរដ្ឋអាមេរិកអាចវិទ្យាដល់មន្ត្រីសហរដ្ឋអាមេរិកបានបញ្ជាក់ថាអ៊ុយក្រែននៅលើនេះមានសមត្ថភាពហើយក្នុងការពិនិត្យមើលទីតាំងទីនោះដែលពួកគេបានប្រើប្រាស់ drone ស៊ើបការណ៍រួចហើយហើយអ៊ុយក្រែននៅតែរង់ចាំការវាយប្រហារទីតាំងទីនោះដោយគ្រាប់មីស៊ីលអតាប់ជំនួយរបស់សហរដ្ឋអាមេរិកឬក៏មីស៊ីលស្ទមសាដូជំនួយរបស់ចក្រភពអង់គ្លេសតែយ៉ាងណាគេថារយៈពេលប្រមាណខែបីទីក្រុងមូស្គូបានរើចេញទីតាំងរបស់កងទ័ពរុស្ស៊ីជាពិសេសគឺក្រាំងស្តុកក្របរោតរើចេញយន្តហត្ថបាំងទីច្រើនចាក់ចេញកាន់តែឆ្ងាយឲ្យឆ្ងាយពីព្រំដែនរបស់អ៊ុយក្រែនគឺលើសពី500គីឡូម៉ែត្រទៀតនោះដែលពួកគេបារម្ភខ្លាចតែមីស៊ីលរបស់អ៊ុយក្រែនអាចបន្តដល់ព្រំមីស៊ីលរយៈចម្ងាយឆ្ងាយរបស់អាមេរិកមួយប្រភេទទៀតដែលអ៊ុយក្រែននឹងទទួលបានដូចមីឈូថាចាំមីស៊ីលសហរដ្ឋអាមេរិកតាមដំណឹងមកថាកំពុងតែវិខ្ចប់ដើម្បីបញ្ជូនទៅឲ្យអ៊ុយក្រែនមីស៊ីលវាអាចរត់បាន500គីឡូម៉ែត្រទៅ1000គីឡូម៉ែត្រវាជាមីស៊ីលរយៈចម្ងាយឆ្ងាយនាយករដ្ឋមន្ត្រីអង់គ្លេសគីស្តមឺនៅពេលនេះកំពុងតែបញ្ចុះបញ្ចោលមេរនំពួកប្រចាំប្រទេសមេរនំនៃអង្គការណាតូធ្វើយ៉ាងណាឲ្យមានការសម្រេចព្រមព្រៀងគ្នាក្នុងការលើកលែងការរដ្ឋបတ်ទៅលើប្រទេសអ៊ុយក្រែនដែលអ៊ុយក្រែនកំពុងតែត្រូវការវីប្រាដោយបាញ់អាវុធរយៈចម្ងាយឆាយចូលខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីនាយករដ្ឋមន្ត្រីអង់គ្លេសគីស្តមឺកាលពីខែទី13កញ្ញាបានទៅទីក្រុងវ៉ាស៊ីនតោនដោយបានជួបលោកជូបៃដិនបានពិភាក្សាគ្នាអំពីសំណើរបស់អ៊ុយក្រែនដែលសុំសិទ្ធិបើកការវាយប្រហារដោយបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយរបស់សហរដ្ឋអាមេរិកចូលទៅខាងក្នុងទឹកដីនៃប្រទេសរុស្ស៊ីលោកគីស្តមឺបានប្រាប់អ្នកសារព័ត៌មានថានៅពេលនេះបាទទូទាមិនទាន់មានការបើកភ្លើងឃ្យូជាផ្លូវការជាទូទៅដោយប្រទេសនៃអង្គការយូខេណាតូក៏ដោយតែដៃលោកសង្កត់ថាលោកជូបៃដិនដែលជាម្ចាស់មីស៊ីលអាតាប់និងជិលព្រមតាមសំណើរបស់លោកសេឡេស្គីហើយក៏ជិលព្រមតាមអ្វីដែលលោកបានលើកឡើងថាវាដល់ពេលហើយដែរសហរដ្ឋអាមេរិកត្រូវប្រសិទ្ធអង្គអ៊ុយក្រែនប្រប្រាស់សិទ្ធិការពារខ្លួនអ្វីដែលអ៊ុយក្រែនចាំបាញ់មីស៊ីលរយៈចម្ងាយឆ្ងាយចូលទឹកដីរបស់រុស្ស៊ីបាទតាមយោរដ្ឋមន្ត្រីចក្រភពអង់គ្លេសរូបនេះលោកជូបៃដិនអាចនឹងធ្វើសេចក្តីសម្រេចតាមសំណើរបស់អ៊ុយក្រែនគឺនៅចុងខែកញ្ញានេះក្រោយពីលោកត្រូវបានបញ្ជាក់មហាសន្និបាតអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កលោកគីស្តមឺបានអធិប្បាយថាលោកជូបៃដិនកំពុងតែរង់ចាំការបំភ្លឺបង្ហាញពីប្រធានាធិបតីអ៊ុយក្រែនវូឡូឌីមីរ ហ្សេឡែនស្គីដែលចាំបង្ហាញលោកជូបៃដិននៅទីតាំងរបស់កងទ័ពរុស្ស៊ីទីតាំងអាវុធរបស់កងទ័ពរុស្ស៊ីដែលនៅខាងក្នុងទឹកដីរបស់រុស្ស៊ីត្រូវវាយប្រហារបើកគ្រាប់មីស៊ីលរយៈចម្ងាយឆ្ងាយរបស់សហរដ្ឋអាមេរិកប្រសិនបើសហរដ្ឋអាមេរិកបើកភ្លើងឃ្យូអោតដូចលោកហ្សេឡែនស្គីត្រូវបង្ហាញផែនការជិះជំនះរបស់គាត់ទៅលោកជូបៃដិននៅខាងក្រៅមហាសន្និបាតអង្គការសហប្រជាជាតិនៅប្រមាណថ្ងៃទី2ខែធ្នូហើយគេរំពឹងថាលោកជូបៃដិននឹងចូលស្របតាមសំណើរបស់លោកសេឡេស្គីដែលសំសិទ្ធវេប្រាបានប្រាប់ប្រាប់របស់អាមេរិកបញ្ចូលខាងក្នុងទឹកដីរបស់រុស្ស៊ី
ប្រធានាធិបតីក្រែនវូឡូឌីមីសឡែនស្គីបានថ្លែងថាបើសហរដ្ឋអាមេរិកនិងពួកប្រជាធិបតេយ្យមិនអនុញ្ញាតឲ្យអ៊ុយក្រែនប្រព្រឹត្តសិទ្ធិវេការពីខ្លួននៅកាបាញ់ប្រាដោយអាវុធយុទ្ធសាស្ត្រឆ្ងាយចូលខាងក្រុមទឹកដីរបស់រុស្ស៊ីទៅវាជារឿងអយុត្តិធម៌បំផុតចំពោះអ៊ុយក្រែនដែលមានមិនខុសអីនៅពេលដែលឡាំប្រយុទ្ធគ្នាបែរជាចំដៃអ៊ុយក្រែននៅក្រឹកនោះទីលោកទទួលថាលោកត្រូវការសិទ្ធិការពីខ្លួនហើយថារុស្ស៊ីនៅប្រមាណខែទៀតនេះច្បាស់នឹងបើកការវាយប្រហារដោយទ្រង់ទ្រាយធំដោយក្របមីស៊ីលជំនួយរបស់ប្រទេសអ៊ីរ៉ង់ដែលក្របមីស៊ីលរបស់អ៊ីរ៉ង់ជាប្រភេទមីស៊ីលរយៈចម្ងាយឆ្ងាយត្រូវបានបញ្ជូនចូលទៅទឹកដីរុស្ស៊ីទៅហើយនៅពេលនេះអ៊ីរ៉ង់ត្រូវការពឹងថាបញ្ជូនក្របមីស៊ីលរយៈចម្ងាយឆ្ងាយទៅឲ្យរុស្ស៊ីចំនួន200ក្របមន្ត្រីចារកម្មរបស់សហរដ្ឋអាមេរិកបំភើបថាមីស៊ីលរបស់អ៊ីរ៉ង់នឹងត្រូវរុស្ស៊ីបើកការវាយប្រហារចូលទឹកដីរបស់អ៊ុយក្រែននៅប្រមាណម៉ោងប្រមាណថ្ងៃកមុគិតនេះហើយពីនោះហើយដែលអ៊ុយក្រែនត្រូវការឆ្លើយតបជាបន្ទាន់អ្នកជំនាញយល់ឃើញថាបើអ៊ុយក្រែនមានសិទ្ធិគ្រប់ការបាញ់អាវុធរយៈចម្ងាយឆ្ងាយចូលខាងក្រុមទឹកដីរបស់រុស្ស៊ីវាយ៉ាងហោចណាស់ក៏វាធ្វើឲ្យមានតុល្យភាពនៃការប្រើប្រាស់អាវុធក្នុងសង្គ្រាមផងដែរបើរុស្ស៊ីបាញ់ប្រហារដោយអាវុធរយៈចម្ងាយឆ្ងាយអ៊ុយក្រែនត្រូវតែប្រើប្រាស់អាវុធរយៈចម្ងាយឆ្ងាយនេះវាយប្រហារទៅលើទីតាំងរបស់រុស្ស៊ីក្នុងប្រយោជន៍ដើម្បីការពារខ្លួន